ម៉ែត្រ73 69 គីឡូក្រាមដូចគ្នាឆ្លងកាត់សង្វៀនប្រកួតចំនួន87ដង71ដងឈ្នះ14ដងចាញ់2ដងស្មើបដួលគូប្រកួតសម្រាប់នៅលើសង្វៀន13ដងប្រកួតចុងក្រោយជាមួយកីឡាកររបស់កម្ពុជាពេជ្រសីហាឈ្នះពេជ្រសីហាដោយពិន្ទុជាកូនសិស្សរបស់លោកគ្រូភីឆៃមកពីក្លឹបវីឡាផុនស្វាគមន៍បង្គោលខៀវជាកីឡាកររបស់ព្រះរាជាណាចក្រថៃវីឡាផុនវវីរផុននៅគីឡូម៉ែត្រលេខ7ឧបត្ថម្ភបឺតខំ$100ប្រទីក$50ដែរចាំពេលតាមវិញជូនហើយនឹងគណៈកម្មការ$50ទូលលោកផិតបណៈមន្ត្រីលោកផិតបណៈមន្ត្រីបរិស្ថានក្រុមលេនប្រចាំនៅតយ៉ងឧបត្ថម្ភបឺតខំនេះ$50ដែរលោកគូជីនិចលោកជីនិចឧបត្ថម្ភបឺតខំ$50ដូចគ្នាបាទអរគុណណាស់ចំណាំការគួរហើយបឺតខំនេះបើបិសាសង្វៀនរបស់គេមិនធម្មតាទេ250 បាទនិយាយចំបឺតខំនេះក្រុមខ្សែក្បាត់ថារបាមិនបាត់ក្តៅហើយបាទបាត់ក្តៅហើយទេបាត់ក្តៅហើយបងបាត់ពិសោធន៍បង្គោលខៀវគុណ3មិនស្មើបាទ258ដងណាលោក87ដង87គុណ3ក៏មិនដល់ទេបាទ87 8 3ដង21 240 7 3ដង21 251ពីដល់គឺនិយាយខ្លាំងដែរយើងបាទចាំមកគេឲ្យធ្វើអ្នកអធិប្បាយទេគេមិនឲ្យកាន់អីបាទហេរ៉ាញ់វត្ថុទេគេឲ្យកាន់អ្នកអធិប្បាយវិញគេនឹងនិយាយខ្លាំងពេកខ្លាំងបាត់លុយគេបាទទស្សនាការប្រកួតតទៀតបាទវងវីរភុនហើយគៀវนะครับមកទេពីจังหวัดអូត្រាឌីតអำเภอเมืองนะครับអាយ៉ាគួជើងរបស់វីរភុនលេងជង្គង់ឆ្វេងបឺតកាប់ដែរអាយ៉ាអូយសួរសុំទុំមិនរកជីមួយសិន How are you វិញ How are you វា How are you បាច់វាយវិញកីឡាករ How are you វាយចឹងហើយបាទតែបញ្ជីកទេអាចនិយាយបានមិនចឹងហ៎អ្នកបណ្ដាលរវាយម្ដាយមិន How are you បានគាត់ថៃសบายดีไหมម្ដាយវិញនេះអាយ៉ាមកជើងបឺតខំខអដែរសិនយ៉ាអ្នកបណ្ដាលដៃលះជើងសោយនេះជើងយឺនេះតែកាត់សក់ថ្មីដែរបឺតខំមើលទៅគាត់បាត់ស្នាមកបិទកោផងតតជើងស្នាមបឺតខំនេះមិនធម្មតាឯងបឺតខំណាបាទអ្នកឧបត្ថម្ភ5ឲ្យចូល$300ហើយបាទដាក់ចូលរបស់វីរភុនរត់កែងអោបជង្គង់បឺតខំស្នាមមួយគោះជើងអោបគ្នាទៀតអាយ៉ាទៅគៀកសង្វៀនអាយ៉ាដើម្បីមើលអូយបាត់កែងឆ្វេង12បាទខ្លាចខ្មែរបុរាណគេថាអាវុធដ៏មុតស្រួយគឺថាកែងជង្គង់គេហៅត្បាល់ធំបាទត្បាល់ធំបដួលគូប្រកួតដែរបាទត្រូវមកត្បាល់តូចដៃនេះអូវីរភុនស៊ូដៃមកครับបានទេវីរភុនទៅបានទេចង់សើទៅហើយអេឆ្វេងមើលខំបាទអ្នកបដាលេខដៃកែងមើលទេនាំមកបាច់កែងវាយដៃវាយលើក្រោមម្ដងមើលបិទមុខវាយពោះកសាច់ដែរវីរភុនថាមិនអីទេបើថាក្បាលពោះនោះស៊ូបានទៀតរឿងម៉េចវីរភុនថយទៀតមើលខំលីជើងក្រោមមួយអ្នកណាថាខ្ញុំលបួនសរសៃពោះខ្ញុំឯងមិនប្រាប់ខ្ញុំអ្នកថាបាយថាជួយសរសៃពោះនោះលបួនចាស់ហ្នឹងហើយអត់ជាប់កិច្ចប្រហែល2វៀនហើយបើខំក៏ប៉ុន្តែកិច្ចនៅក្នុង2វៀនកិច្ចមិនរួចទាត់ជើងឆ្វេងបើខំដាក់ចូលចលោដែរដល់ស្ដាប់មួយទៀតចលោនេះក្បាច់ពិសេសរបស់បឺតខំហើយអាក្បាច់មកចឹករបស់គេមកចឹកមាត់ចឹកស្រូវនេះឆ្វេងម្ដាយត្រង់ទៀតហើយដល់វីរភុនស៊ូបានអត់ឆ្វេងរបស់វីរភុនទៅវិញញ៉ាំរបស់បឺតខំលោមួយទៀតអត់វាយទេតាមទាត់ឆ្វេងរបស់វីរភុនបឺតខំដាក់ចូលចាប់ជើងហើយស្អុយបាពោះម្ដងស្ដាប់របស់បឺតខំម្ដាយទៀតវាយសើមកតែបន្លែអាដៃឆ្វេងទៅហ្នឹងទុំទៅជាឡើយម្ដាយនេះគេថាមិនធីវិញហ្មងណាបងបាទចូលរបស់វីរភុនចលោជើងអត់ទាត់បាទគាត់ដាក់សេសបាយឌីម៉ៃមួយសិនមិញទាត់ជើងរបស់វីរភុនអីគាត់បាល់វីបឺតខំដាក់ដៃចឹកបានពីដៃ
ពីណៃដែរมาชมได้จังหวะนะวัดช่วยเปิดคำจะรู้นำมอเรียอะไรวีรพลดาโจโอ้ยจะรู้นำมวยเดือดจะรู้ตื่นว่าเฮอย่างนี้เป็นเฮดีเป็นใจกันเต็มมองโลเดือดโอ้ยได้ช่วยเปิดคำ ไก่มาสู้มาเจอนี่ระบาดเปิดคำวีรพลเลยเจอกระดามวยไอ้จะมือเนี่ยนะโดนเวียนเลือกระดามนมาทำมันเต๋อเนี่ยใบโถไอ้ดูแลนะเป็นคลานะเก่งๆกำลังไปเฮ้ยบอลเอาดิย่าเอียงยัวทะไซก่อนเลยก็เรียกกอดักเนี่ยเรียกคอเองโชว์เล็ดตัวจืดช่วยระบาดเปิดคำมวยได้ทางสองกระดับได้เตยอยู่มวยเดียดเปิดคำประมาณยากระดาษเลยโขยตอดอาโอนเกี่ยวจะกุ้งสนามมวยเปิดคำดาโจวิรพลตอดช่วยมาได้สนามเปิดคำช่วยซองเวงวิรพลตอดช่วยวิรพลได้สนามไปเปิดคำมาช่วยบีดองคลุนจะรอได้สนามจะรอช่วยตอดจึงช่วยวิรพลเปิดคำได้สนามอยากตอดจำประดับกาเปียเนี่ยมาต่อเตียนอัดไอเดียดาโจจะรอจะกงใกล้ช่วยมวยเปิดคำเอาไปเนี่ยรอกาไก่เอามาใหญ่โอ้ยเอาไอ้ลำได้แล้วก็ยังกระดาษคำจะชิมไปมาต่อเตียนมาได้สนามไทม์ช่วยเปิดคำมาใกล้ช่วยใกล้สนามตอดช่วยวิรพลจับเชือกจอบช่วยมาได้วิรพลช่วยซองไปเปิดคำโอ้ยต่อเด็ดผู้ไก่ช่วยมาเปิดคำจับเอาลาจะกงลงกันยากระดาษใบบัดสวายนะสตามได้มาได้เบิร์ดคำเฮลสตามวิรพลดาโจสตามอาไม่ช่วยมาได้วิรพลช่วยซองตอดช่วยมาเจอเตียนวิรพลตอดช่วยจับเจือกจอบเบิร์ดคำไก่ช่วยกงซองไว้แน่เอาไปเนี่ยเตียนลาจะกงช่วยอาทาวิรพลลงกันยากระดาษใบเปิดคำโชว์ก็วิ่งมาเลยโชว์ก็วิ่งมาไปจำแต่กันไรอาเพเรียไปจำกันไรอาเพเรียอะไรเนี่ยโชว์เดียดต่อเดียดดาโจเปิดคำสาวไอ้มวยไก่สนามตัวช่วยวิรพลจับจึงจอไปเปิดคำไก่สมัยมวยคอโอ้ยมาไก่ไม่เลยนะอาจเธอการสไลด์จุดชิมไปหนึ่งไปก่อนบาร์บี้เลยต่อเดียดต่อช่วยมาเจอเบิร์ดคำช่วยแทนสนามมวยเอาใกล้ช่วยซองเป็นวีรพลดาโจต่อสนามมาเจอเบิร์ดคำต่อเชิงกราวเบิร์ดคำช่วยมาได้ต่อช่วยมาเจอเป็นวีรพลต่อเชิงช่วยต่อเชิงช่วยกำลังเชิงดูคือนายประหยัดชื่อระบูจ่าเบิร์ดคำสงสัยแต่ระบูครูจ่าระบูอะไรระบูจ่านั่งจังยืนได้สบายผมว่าได้สบายผมว่าได้แหล่ได้เลยจังนี่แหละดิมามาใหญ่เบอร์สองมวยปีไปบุญเบิร์ดคำปรำมวยบางเงินปรำปีปรำใบนี่นี่จะหารามันแร่ระวมาตบาลถมระวเกลาก็วีรพลไม่รักไม่หายเบิร์ดคำโชว์ระวเบิร์ดคำรองวีรพลกดช่วยระวเบิร์ดคำวีรพลดาโจเดียดราคาสำนักโดยบนอาร์ตเบอร์ดาโจเดียดมารอบไปได้เป็นตุ้นหัวนั่นนะโอ้ยช่วยวีรพลเบิร์ดคำจับอาร์มจะกุ้งช่วยล้างต่อเดียดเกลียดดูอะไรอาร์เดฟาดสวีดอยู่ถึงเดียสลายไว้เยเคลียร์ตามปิดในนอมันเพียบในทโดไปเลยสำคัญนะสนามปัญญากระดาษนะไปยังกระดาษน้องยังมัวเลยเอาจบจะกุ้งวีรพงษ์ลีจะกุ้งช่วยมือเดียดลีจะกุ้งช่วยจะกุ้งสนามสองเบิร์ดคำจับในกระดาษปัญญากระดาษก็สองทำนะใหญ่ตัวคำจราล้อแล้วหลังดักไหลเลยนะคณะกรรมการโรงเรียนบอกโก้กระหอมห้ามเบียร์ประดับกาเบียร์เบียร์ได้ชื่อจำนะก็การประกวด
จะมาท้าปัญญากระดิ่งโชว์ด้วยการนำมามุมการเลี้ยขัดยังกะดูเตยแต่อาร์วัตทำไปบ้านดาโชเรียนวีรพงษ์โจช่วยกำนับได้จับจอมชงงเดินยุ่ยอัญญากระดาษเทียบไปจอมกระไรกาปีเลยเนี่ยมันชื่อว่าวีรพงษ์สนามเปิดคำกับวิวานะพร้อมโดยเคลียร์เธอไม่กำนอสมในกอจอเว้ยบอลมาช่วยเปิดคำหนาช่วยสนามกระดับไหนไปได้ยุ่ยโอ้ยอันนี้แกหายจับไปแปลสุดาจูนประเรียบอะไรเนี่ยแพ้แล้วโรลไก่นะว่าเปิดคำสนามน่าจะเปิดคำมันจะไวไก่แล้วไวเบิ้มใบชายวีสนามเราเปิดคำกระดับใดและห้ามไม่ได้กระดับใดเปิดคำเลยวัดช่วยว่ามีผลกระดับใดแต่จะบวยบวยเดือดลีจุกฮอกอันนี้เป็นชายกันเต้ไปซาบอลแต่ข่าวซีโซ่ไล่หักมันไอ้เยี่ยมตั้งเต้ดังโดยจะกุ้งก็ไหมเนี่ยได้โจรว่าเปิดคำบวยเดือดช่วยเปิดคำไว้สนามไหนตอนนั้นใครช่วยบางประโคน2 เวียนไอ้มืออะไรเคยได้วินาทีสำหรับตักทีบูธการทำการโชว์ข่าวเตาเรียนช่วยนะว่าเปิดคำวีรพงษ์ไว้ช่วยมาวิซองเปิดคำบังกุดคิววีรพลวลาพลจะว่าปรามจังหวะเขาก็หอมเดี๋ยวเสียขาวก็หอมคิวเดี๋ยวขาวคิวบางนั่นจะคิวแต่ได้ทำแท็กไปเป็นขวดโดครบวินาทีแล้วไปเป็นขวดโตละโหดโตละโหดโตละโหดจะเปิดตึกจงกรายนี่ไม่เป็นเปิดคำตัวช่วยวิรพลจะหล่อมาได้สนามจะกงสนามไปเปิดคำวิรพลถอยเปิดคำปะตอดาวโจได้สนามช่วยได้ช่วยไทยมวยดีเปิดคำตัวช่วยอยากช่วยซองไว้ปีวิรพลหลังจากกงสนามเปิดคำจะกงสนามบนเดียจะกงซองไว้ต่อเดียดเอาโจจัดใบเกียนนี่เปิดคำจะจัดใบกระดาช่วยมาได้นะมาเปิดคำอาเมกอะไรดิเปิดคำไวทอยอะไรเปิดคำดาวโจเปิดคำอะไรสตาร์มาได้ไวเอาจะรอตอดช่วยมาเจอเปิดคำช่วยอย่าโยนใครมาจะโลนึกว่ากายเป็นเตนกายเป็นเตนนี่กลากอมาเซนจิยมมาตั้งปีนี้เติมประมาณไม่จะเซอร์มาเดี๋ยวเลยตัวเนี่ยอันนั้นตรงจะโลพอกลากอเขานะเอาตัวนำมัดเลยต่อเดียดเปิดคำแทสตามมาเจอสตามอะไรมาได้ตัวช่วยตุกเนี่ยแต่มันจะโลมาเปิดคำในจะโลเตยเนี่ยมันจะโลเตยมันจะโลเตยดีได้มาช่วยนี่รอไม่ได้หมายได้เราคำจิมดาวเดียดตักจงกรายในตีจงกรายสนามไหนไม่ต้องคลุนเอามาย้อยก็จะไปคุมวิรพลดาวโจเบิร์ดคำดาวโจได้แกสนามมาจึงเบิร์ดคำมาย้ายเรียงในซอในตีสายสปินตีจีนดาวโจเบิร์ดคำแกสนามมาจึงมาจะกุ้งช่วยนะว่าวิรพลลูกกันยากระดาลจะกุ้งได้จะกุ้งมาใบเบิร์ดคำดาวโจดีได้สนามแทมช่วยมาได้แทมสนามเดียร์รอนะเบิร์ดคำแต่สนามมาจึงช่วยมาได้ลายจะกุ้งซองไม่วิรพลจะกุ้งซองใบซาจิทำไมเลยอย่างนี้นี่วงน้อยชื่นใจได้จุดกลากรไทยในสเตอร์เมเจย์ดาวโจช่วยมาไกลบังโกลกระหอมเบิร์ดคำก็ไม่จุ่มเนื่องกับตุยเล็กนี่มา5 ซาละพอกับตุยเล็กนี่ไม่ตุยจีหลับใบ
មួយសម្រាប់អ្នកភូមិបរិយាសន្តិភាពហ្នឹងហើយអានេះលបាញ់ច្រកឆ្នាំបងប្អូនហ្នឹងណាបាទនេះនិយាយមែនតើមានអីមេកន្ទុយលេខគេរាប់លុយឡើងខ្ជិលហ្នឹងហើយមេកន្ទុយលេខគេចូលឆ្នាំនេះមេកន្ទុយលេខគេផ្ញើសារអរគុណអ្នកលេខកន្ទុយលេខអរគុណដែលបានជួយចិញ្ចឹមគ្រួសារគេឲ្យឆ្លើយទៅជាមហាសេដ្ឋីគេហៅគ្នាว่าพูดរាប់លុយឡើងហត់ចឹងផ្ដាំផ្ញើទៅលោកបងហែមនរិទ្ធអភិបាលខណ្ឌពោធិ៍សែនជ័យជួយមើលផងនៅបរិយាសន្តិភាពនេះអញ្ចឹងអត់បានទេនៅបរិយាសន្តិភាពនេះបងប្អូនយើងល្អរធំណាស់ស្រស់ទៀតស្រស់ណាបាទស្រស់ទៀតលួនបាទអត់មានអ្នកណាហ៊ានអាពើតែហ៊ានអាពើចេះខាងហ្នឹងស្អែកត្រូវមកបាទមិនធម្មតាទេនៅអាសង្កាត់ភ្នំពេញថ្មីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះអេយ៉ានុត37ដងហើយគេវាយបាន31ដងឈ្នះ5ដងចាញ់ម្ដងស្មើមិនដែលព្រោះគូប្រកួតសំបីតែស្លាប់តែម្ដងក៏មិនដែរហើយចឹងក្រោយជាមួយអាស័យឆាយអ្នកបន្ទូអាស័យឆាយរីឯបុរីស្រីភ័ណ្ឌអ្នកបដាល់មកពីខេត្តកពតខេត្តកពតទឹកឈូខេត្តកពតនៅឯភូមិតាពាំងព្រីងឃុំទឹកឈូខេត្តកពត29លើកគេវាយលើសមានតែ7លើកឈ្នះ8លើកចាញ់ម្ដងស្មើ3ដងព្រោះគូប្រកួតស្លាប់ហើយស្លាប់ហើយណា3ដងប្រកួតចុងក្រោយជាមួយអាស័យពៅមកពីតលៃណាបាទស្រួលអាស័យពៅនេះស្លាប់ក្នុងទឹកទី2ហើយចាមែនកូនសិស្សរបស់លោកគ្រូឬក៏អ្នកគ្រូនេះលោកគ្រូហ៎យ៉ាងបុរីមិនដឹងតែលោកជាថាណាទៀតណាបាទលោកយ៉ាងបុរីមកពីក្លឹបបុរីគុំខ្មែរបាទដាក់គ្រូមកលោកបាទគឺថាស្រីវិញលោកស្រីផងអាតាមអសរទេមិនខុសទេហ្នឹងតែប្រុសអាយ៉ាអេយ៉ានុតមកគ្រូត្រហមមកគ្រូជាបុរីស្រីភ័ណ្ឌការប្រកួតគូទី2នៅក្នុងថ្ងៃនេះហើយយើងមានការប្រកួតវើជុំសន្សំបន្ទុកកណ្ដាល3ពិន្ទុជើងឯកលេខ1គូបូតា2គូដែរជ័យវណ្ណៈជួបវិបបណ្ឌឿនហើយនឹងខំវាសនាជួបមនសមេតបាទហើយក៏សូមយកឱកាសនេះជូនពរទៅបងកងយុទ្ធពលខេមរៈភូមិន្ទងាយទាហានងាយបារងកងកម្លាំងប្រដាប់អាវុធទាំងអស់ទាំងកងរាជអាវុធហត្ថទាំងនគរបាលជាតិដែលបំពេញភារកិច្ចនិងកាតព្វកិច្ចជូនជាតិមាតុភូមិប្រជាជននិងសង្គមណាក្នុងឱកាសឆ្នាំថ្មីនេះជូនពរឲ្យមានសុខភាពឲ្យមានកម្លាំងពលំខ្លាំងក្លាសុខភាពបរិបូរណ៍បាទអ្នកអស់គ្នាត្រូវពិសេសទូទៅបងកម្លាំងប្រដាប់អាវុធប្រចាំនៅទិសប្រាសាទព្រះវិហារប្រចាំនៅទិសព្រំដែនទូទាំងប្រទេសដែលកំពុងតែទស្សនាទស្សនចូលឆ្នាំមិនបានវិលត្រឡប់មកជួបគ្រួសារក៏បាននៅគៀកជាមួយនឹងកម្មវិធីបណ្ដាលទទួលប្រយោជន៍ដែលមានការនៅស្អិតចិត្តរបួសទាំងគ្នាដែរតាមរយៈការផ្ញើសារតាមរយៈការទូទៅហ្នឹងឯងចឹងជូនពរបងទាំងអស់កំពុងអធិស្ឋានហើយក្នុងឱកាសឆ្នាំថ្មីនេះឲ្យមានសុខភាពល្អបរិបូរណ៍បាទទស្សនាបន្តទៀតហើយសូមបញ្ជាក់ជូនដល់អ្នកដែលចូលចិត្តចូលរួមទស្សនាការប្រកួតផងដែរបាទដល់ក្រោយយើងអត់មានធ្វើការប្រកួតទេបាទវាត្រូវថ្ងៃចូលឆ្នាំត្រូវនឹងថ្ងៃចូលអត់មានឆ្ងល់ទេណាបាទអត់មានអីគឺលហេតុអីបាទកីឡាករគាត់ទៅជួបជុំក្រុមគ្រួសាររបស់គាត់ហើយគណៈកម្មការរៀបចំការប្រកួតគាត់ក៏ត្រូវជួបក្រុមគ្រួសាររបស់គាត់ដែរគាត់ទៅថាអធិប្បាយទេបាទតែបាយក្រុមពេញហ្នឹងបាទពេញហ្នឹងតែបើសិនជាគេរៀបចំឲ្យប្រកួតនេះក៏នៅធ្វើដែរហើយទេមិនជាប់ទេតែយើងអត់មានទេមកប្រិមត្តតែសិជនប៉ុន្តែគឺយើងមានការចាក់ផ្សាយឡើងវិញនេះអេយ៉ានុតបាទកូខៀវអកហមបរិស្រីពាន់បកគលខៀវជាកីឡាករនេះជាស្ត្រីអញ្ញាកណ្ដាលក៏ស្ត្រីដែរគូស្នេហ៍ងិនស្ត្រីយើងអាចធ្វើអ្វីបានដូចគ្នាបណ្ដាលក្លាខ្មែរបុរាណក៏មានស្ត្រីបាល់ទាត់ក៏មានស្ត្រីកីឡាកាពេតង់ក៏មានស្ត្រីប៉ុន្តែគ្រប់វិញ្ញាសាទាំងអស់គឺស្ត្រីស្ទើរតែគ្រប់ពេញវិញ្ញាសាដែរហើយសម្រាប់កីឡាករកម្ពុជាចាប់ដើមនៃការប្រកួតយ៉ាងមួយគាត់ទស្សនាអត់ជើងមួយទៀតយ៉ាងនោះតាមអោបចំពោះឲ្យបំបាយចេញតាចូលរបស់អេយ៉ានុតមកចេញវត្តជើងស្ដាប់អេយ៉ានុតបង្គោលក្រហមយ៉ានុតដើរជួយស្ដាំបុរីស្រីភ័ណ្ឌគ្រាកជង្គង់របស់យ៉ានុតគ្រាកកឲ្យនៅក្រោមភ្លៀកអេយ៉ាបំបែកដោយអញ្ញាកដាលបងស្រីឯពិចិត្រអញ្ញាកដាលនេះវត្តជើងស្ដាំរបស់បុរីស្រីភ័ណ្ឌយ៉ានុតដើរចូលកណ្ដាប់ដៃស្ដាំដល់ត្រង់មួយយ៉ាទាត់ជើងស្ដាំរបស់អាស័យភ័ណ្ឌ
យ៉ានុតអោបភាពដួលបាត់ទៅហើយបាទយ៉ានុតដួលយ៉ានុតតាចូលទៀតសៃភ័ណ្ឌលើកជើងស្ដាំពុតធាក់ជើងឆ្វេងឥឡូវអាសៃភ័ណ្ឌយ៉ានុតចាប់ជើងហើយធ្វើមិនទៀតតែទៀតបមួយអត់ទេបាយចេញតាចូលចូលជើងមួយវត្តជើងស្ដាំដាក់ដៃមួយទៀតបាយចេញពីងាកដាល់រត់ជើងស្ដាំរបស់អាសៃភ័ណ្ឌយ៉ានុតចាប់ជើងជប់យ៉ានុតដល់ឆ្វេងយ៉ានុតចាប់ហើយអាសៃភ័ណ្ឌដល់ស្ដាំយ៉ានុតដល់ស្ដាំដៃអូយទៅហើយអត់អីទេអូយបងបែរដួលមិនហ្នឹងអូយយ៉ាចគុំក្រហមយ៉ានុតបង្គោលធៀវបរិយស្រីភ័ណ្ឌញ៉ាកដាលកញ្ញាអិនតិចិត្តអត់វិញក្តាប់ដៃមាត់អត់ដល់ទេបរិយស្រីភ័ណ្ឌពេញផតមកដៃស្ដាំស្រីភ័ណ្ឌមកដៃជាមាត់ពីយ៉ានុតអូមកដៃស្ដាំបាត់អត់មែនទេយ៉ានុតស្រីភ័ណ្ឌគឺមិនដើរចូលមិនខ្វល់ទេមិនខ្វល់ទេសំខាន់អូនវាយដែរវាយអីទៅអូនវិញស្ដាប់ដៃទៀតយ៉ានុតមកយកឡើងជង្គង់អោញ៉ាអត់ទឹកចិត្តចាប់បែកដល់ទៀតតោះចូលស្ដាប់មកជួយហើយទឹកចិត្តតាថ្មីគូកីឡាករនេះមកទឹកទី12នាទីទេហើយចាប់គូនេះគឺដល់បនលីហួជួបជាមួយជ័យស៊ីណេតបនលីហួនេះក៏ជាអតីតជើងឯកលេខ1គុំបូតានៅការដំបូងបនលីហួការថ្ងៃនេះមកប្រកួតជាលក្ខណៈទិដ្ឋភាពគីឡូ63កន្លះបាទគីឡូហ្នឹងហើយដែលជាបូតារៀបចំលើកទី1នៅឯសង្វៀនរងសៀកហើយរងសៀកហ្នឹងក៏ក្តៅមិនចាញ់នៅទីនេះប្រហែលដែរដល់នេះតាមជើងស្រីភ័ណ្ឌដើរចូលយ៉ានុតអាមេស្ដាប់មកដៃឡើងទៅអបកែពីលក្ខណៈអន្តរជាតិជាច្រើនជាពិសេសចាប់នៅគូបូតានេះហើយសម្រាប់តែ1ម៉ោងទេម៉ោង4នៅសង្វៀនលីអូវីពឹងស្ងោដដែលនេះព្រឹត្តិការណ៍បណ្ដាលក្ខណៈអន្តរជាតិបាទថ្ងៃនេះហិតមិនមែននេះបាត់គីអោបន្ទាប់ពីឈ្នះហើយបានថតរូបអនុស្សាវរីយ៍ដ៏ផ្អែមល្ហែមមួយTo God be the glory អូយដាក់រូបបាល់មកបេនមកទេណាអូសុំសាហិតមិនមែននេះបាត់គីអោមិនណាជួតញើហើយផងណាជាកដ៏ស្អិតផ្អែមល្មួតតែម្ដងនៅរូបថតមកនេះគេថាមហោពេញពិភពលោកថ្ងៃនេះពាក់ជាគាត់ហ៎បាទពាក់ជារបស់ហិតមែនណាបាទអូហូគាត់ទៅមិនធម្មតាទេអ្នកបដាល់ហ្វីលីពីនយើងលែងបានមើលគាត់នៅលើរេងទៀតហើយបាទនេះគេថាគឺជាអាណត្តិចុងក្រោយរបស់គាត់ហើយចុងក្រោយគាត់សុបាយហើយមិនអាចតាមថាតែមើលអាចផ្លាស់ប្ដូរចិត្តដែរហើយគាត់មានណាបាទចូលនិយាយហើយត្រឡប់មកវិញមានគេថាពួកឌឺវិញទ្រាំមិនបានទេមិនបានជាសុំចុច like មួយ pigment ឯប្រកាសនេះសុំ like មួយខ្ញុំទៅខ້ອຍណា like មួយសិនបាទវាយផ្លយមិនស្មាគេមិនឲ្យឈ្នះវាយទីមកទី friendly អូចាមែនទេគេថាខ្លួនមិនទាន់នឹងបាត់ញើសផងជាកបភរិយាសំណប់ចិត្តហើយកុលាបពណ៌ក្រហម3ទងថតមកប៉ុស្តិ៍បរោះ Facebook ជូនពិភពលោកមួយ Pigment ខ្ញុំអ្នកអត្ថាធិប្បាយនៅកម្ពុជាសុំ like មួយដល់ខ້ອຍទេPigment មកនេះបាក់គេអោថ្ងៃណាត្រឡប់មកពីជុំមិនប្រាប់ផងមកក្នុងពេលទលេមកលេងប្រទេសកម្ពុជាផងអូអត់បានទេតែជុំខ្ញុំដល់លេងចាប់ផ្ដើមអរេទៅទី5ដែរចប់ទឹកទី5បង្គោលខៀវបរិយស្រីភ័ណ្ឌឈ្នះបង្គោលក្រហមដោយពិន្ទុបរិយស្រីភ័ណ្ឌឈ្នះពិន្ទុបាទលោកយ៉ាងបរិយមកពីក្លឹបបរិយគុំខ្មែរបរិយដាក់គ្រូវឹកលោកបាទគឺថាស្រីវិញលោកស្រីផងអាតាមអសរគេមិនខុសទេហ្នឹងតែប្រុសអាយ៉ាយ៉ានុតបង្គោលក្រហមបង្គោលខៀវបរិយស្រីភ័ណ្ឌ
ការប្រកួតគូទី2នៅក្នុងថ្ងៃនេះហើយយើងមានការប្រកួតវិលជុំសន្សំបន្ទុកកណ្ដាល3ពិន្ទុជើងឯកលេខ1គូបូតា2គូដែរជ័យវណ្ណៈជួបភាពបណ្ឌឿនហើយនឹងខំវាសនាជួបមនសមេតបាទហើយក៏សូមយកឱកាសនេះជូនពរទៅបងកងយុទ្ធពលខេមរៈភូមិន្ទជាជាហ៊ាននេះបាទរងកងកម្លាំងប្រដាប់អាវុធទាំងអស់ទាំងកងរាជអាវុធហត្ថទាំងនគរបាលជាតិដែលបំពេញភារកិច្ចនិងកាតព្វកិច្ចជូនជាតិយុទ្ធពលប្រជាជននិងសង្គមណាក្នុងឱកាសឆ្នាំថ្មីនេះជូនពរឲ្យមានសុខភាពឲ្យមានកម្លាំងពលំខ្លាំងក្លាសុខភាពបរិបូរណ៍បាទអ្នកអស់គ្នាត្រូវពិសេសទូទៅបងកម្លាំងប្រដាប់អាវុធប្រចាំនៅទិសប្រាសាទព្រះវិហារប្រចាំនៅទិសព្រំដែនទូទាំងប្រទេសដែលកំពុងតែទស្សនាពេកចូលឆ្នាំមិនបានបើសម្រាប់ប្រជុំគ្រួសារក៏បាននៅគៀកជាមួយនឹងកម្មវិធីបណ្ដាលទទួលបាយ័នដែលមានការនៅស្អិតចិត្តរបួសទាំងគ្នាដែរតាមរយៈការផ្ញើសារតាមរយៈការទូទៅនឹងឯងចឹងជូនពរបងទាំងអស់កំពុងអនុមោទនាក្នុងឱកាសឆ្នាំថ្មីនេះឲ្យមានសុខភាពល្អបរិបូរណ៍បាទទស្សនាបន្តទៀតហើយសូមបញ្ជាក់ជូនដល់អ្នកដែលចូលចិត្តចូលរួមទស្សនាការប្រកួតផ្ទាល់ផងដែរបាទដល់ក្រោយយើងអត់មានធ្វើការប្រកួតទេបាទបើត្រូវថ្ងៃចូលឆ្នាំត្រូវនឹងថ្ងៃចូលអត់មានឆ្ងល់ទេណាបាទអត់មានអីគឺហេតុអីកីឡាករគាត់ទៅទូជុំក្រុមគ្រួសាររបស់គាត់ហើយគណៈកម្មការរៀបចំការប្រកួតគាត់ក៏ចូលរួមក្រុមគ្រួសាររបស់គាត់ដែរគាត់តែអធិប្បាយទេតែគេបានក្រុម3ហ្នឹងបាទព្រោះយ៉ាងតែបើសិនជាគេរៀបចំឲ្យមកធ្វើនេះក៏នៅធ្វើដែរតែតែជួរទេតែយើងអត់មានទេមកប្រិមត្តទេសជនប៉ុន្តែគឺយើងមានការចាក់ផ្សាយឡើងវិញនេះអេយ៉ានុតបាទកូខៀវក្រហមរៃស្រីពាន់បង្គោលខៀវជាឡាការនីជាស្ត្រីអាញាកណ្ដាលក៏ស្ត្រីដែរគឺស្ងិនតែស្ត្រីយើងអាចធ្វើអ្វីបានដូចគ្នាបណ្ដាលក្បាច់ខ្មែរបុរាណក៏មានស្ត្រីបាល់ទាត់ក៏មានស្ត្រីកីឡាកាពេតង់ក៏មានស្ត្រីប៉ុន្តែគ្រប់វិញ្ញាសាទាំងអស់គឺស្ត្រីស្ទើរតែគ្រប់ពេញវិញ្ញាសាទៅហើយសម្រាប់កីឡាករកម្ពុជាចាប់ផ្ដើមនៃការប្រកួតជារួមមួយគាត់ទស្សនាបាត់ជើងមួយទៀតគេទៅតាមអោបចំពោះឲ្យបំបាយចេញចូលរបស់អេយ៉ានុតចេញគាត់ជើងស្ដាប់អេយ៉ានុតបង្គោលក្រហមយ៉ានុតដើរជួយស្ដាប់ទូរៃស្រីគាត់គ្រាជង្គង់របស់យ៉ានុតគ្រាអកឲ្យនៅក្រោមភ្លៀកអេយ៉ាបំបែកដោយអញ្ញាកដាលបងស្រីឯវិចិត្រអញ្ញាកដាលនេះគាត់ជើងស្ដាប់របស់ទូរៃស្រីគាត់យ៉ានុតដើរជួយកណ្ដាប់ដៃស្ដាប់ដល់ត្រង់មួយយ៉ាគាត់ជើងស្ដាប់របស់អាស័យបុនអាយ៉ានុតអោបភៀបទួលបាត់ទៅហើយបាទយ៉ានុតទួលយ៉ានុតដើរចូលទៀតស័យភ័ណ្ឌលើកជើងស្ដាំគាត់ធាក់ជើងឆ្វេងឥឡូវអាស័យភ័ណ្ឌយ៉ានុតចាប់ជើងហើយធ្វើមិនទៀតដាច់ភៀបផងមួយអត់អីបាយចេញដើរចូលជើងមួយគាត់ជើងស្ដាំដាក់ដៃមួយទៀតបាយចេញពីងាកដាល់គាត់ជើងស្ដាំរបស់អាស័យភ័ណ្ឌយ៉ានុតចាប់ជើងជាប់យ៉ានុតដើរឆ្វេងយ៉ានុតចាប់ឲ្យអាស័យភ័ណ្ឌដើរស្ដាំយ៉ានុតដើរស្ដាំដៃអូយគាត់ទៅហើយអត់អីទេអូយបងបែដួលទាត់ឆ្វេងអាយ៉ាឆ្វេងសងវិញពីវីរភុនឡើងជង្គង់ស្ដាំបឺតខំជង្គង់ស្ដាំមួយទៀតជង្គង់សងវិញដល់ទៀតអត់ចូលចិត្តបាយគៀនទេបឺតខំចូលចិត្តបាយកដាលបាទឆ្វេងម្ដាយរបស់បឺតខំអាមេកន្លែងនេះបឺតខំវាយថយឥឡូវបឺតខំដើរចូលបឺតខំទៅដាច់ស្ដាំម្ដាយវាយអត់ចលោទាត់ឆ្វេងមួយជើងបឺតខំឆ្វេងអាយ៉ាញល់ស្ដាំចលោនេះមកកែមែនតើបាទនេះកីឡាករបើសិនជាខ្ញុំបានទៅពីរនាក់ត្រូវប៉ុណ្្នឹងមិនសើបាទអូអត់ទេទាត់គ្នាអានេះអត់ទុំចលោផងកីឡាករហ្នឹងអត់ទាន់អាម៉ាត់ទេតទៀតបឺតខាមធាក់ស្ដាំមួយជើងស្ដាំទៅរេចម្ដាយគាត់ឆ្វេងទប់គ្នាតែប៉ិនចលោបានបឺតខាមនេះចលោត្រូវនេះមិនចលោអត់ត្រូវមិនចលោត្រូវទេតែមកឆ្វេងនេះល្អមែនទេបាយដល់លោកខំជាម្ដងទៀត
ទឹកចុងក្រោយនាទីចុងក្រោយស្នាមដៃពីដងខ្លួនអមឲ្យគិតពីឃុំវីរភុនវីរភុនដើរចូលបឺតខំដើរចូលដែរតែស្នាមមួយជើងបឺតខំមកហើយរៀងនៅសល់នាទី40វិនាទីទៀតដើរចូលបឺតខំតែស្នាមមួយជើងអត់ជង្គង់ឆ្វេងរបស់វីរភុនលោកកញ្ញាកដាលឡើងជង្គង់ដែរជង្គង់បបែកបឺតខំដើរចូលទៀតហើយស្ដាំថែមឆ្វេងម្ដាយថែមស្ដាំទៀតល្អណាស់បឺតខំតែស្ដាំមួយជើងឆ្វេងម្ដាយឡើងជង្គង់សងវិញវីរភុនជង្គង់សងបាយសាជាថ្មីលេខល្ងាចនេះវងណយឲ្យឈឿនឆៃដែរជួបកីឡាករថៃនៅស្ទឹងមានជ័យស្ដាំម្ដាយដើរចូលឆ្វេងបកែបង្គោលក្រហមបឺតខំជាក្មេងចំនួនក៏ក្មេងចំនួនកាតុយលេខនេះមហាសាលបងបាទកាតុយលេខនេះវាទៅជាលបែងមួយសម្រាប់អ្នកភូមិបរិយាបន្ទភាពហ្នឹងហើយបាទអានេះលបែងច្រកឆ្នាំងបងប្អូនហ្នឹងបាទនេះនិយាយមែនតើមានអីមេកាតុយលេខគេរាប់លុយឡើងខ្ជិលហ្នឹងហើយមេកាតុយលេខគេចូលឆ្នាំនេះមេកាតុយលេខគេផ្ញើសារអរគុណអ្នកលេខកាតុយលេខអរគុណដែលបានជួយចិញ្ចឹមគ្រួសារគេឲ្យខ្លាចទៅជាមហាសេដ្ឋីគេហៅគ្នាថារាប់លុយឡើងផាត់ចឹងផ្ដាំផ្ញើទៅលោកបងហែមនរិទ្ធអភិបាលខណ្ឌពោធិ៍សែនជ័យជួយមើលផងនៅបរិយាសន្តិភាពនេះអញ្ចឹងអត់បានទេនៅបរិយាសន្តិភាពនេះបងប្អូនយើងល្អរធមណាស់ស្រស់ទៀតស្រស់ណាស់បាទស្រស់ទៀតលួនបាទអត់មានអ្នកណាហ៊ានអាពើតែហ៊ានអាពើចេះតែខាងនឹងស្អែកត្រូវមកបាទមិនធម្មតាទេនៅអាសង្កាត់ភ្នំពេញថ្មីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះអេយ៉ានុត37ដងហើយគេវាយបាន31ដងឈ្នះ5ដងចាញ់1ដងស្មើមិនដែលព្រោះគូប្រកួតសំបីតែសន្លប់តែម្ដងក៏មិនដែរទេវាយចុងក្រោយជាមួយអាស័យឆាយឈ្នះបន្ទូអាស័យឆាយរីឯបូរីស្រីភ័ណ្ឌអ្នកបដាល់មកពីខេត្តកំពតខេត្តកំពតទឹកឈូខេត្តកំពតនៅឯភូមិតាពាំងព្រីងឃុំទឹកឈូខេត្តកំពត29លើកគេវាយលើសមានតែ7លើកឈ្នះ8លើកចាញ់1ដងស្មើ3ដងព្រោះគូប្រកួតសន្លប់ហ៎សន្លប់ហ៎ណា3ដងប្រកួតចុងក្រោយជាមួយអាស័យពៅមកពីតលៃណាស្រួលអាស័យពៅនេះសន្លប់ក្នុងទឹកទី2យូចាមែនបូនសិស្សរបស់លោកគ្រូឬក៏អ្នកគ្រូនេះលោកគ្រូហ៎យ៉ាងបូនមិនដឹងតែលោកជាថាណាទីទេណាគេនៅបឺតខំក៏ប៉ុន្តែគិតទៅក្នុងសម្ភារគិតមិនរួចទាត់ជើងឆ្វេងបឺតខំដើរចូលចលោដែរដល់ស្ដាំមួយទៀតចលោនេះក្បាច់ពិសេសរបស់បឺតខំហើយអាក្បាច់មកចឹកបងគេមកចឹកមន់ចឹកស្រីនេះឆ្វេងម្លាយត្រង់ទៀតហើយទៅវីរភុនស៊ូបានអត់ឆ្វេងរបស់វីរភុនទៅវិញញ៉ាំរបស់បឺតខំលោវ៉ារៀនអត់វាយទេតាមទាត់ឆ្វេងរបស់វីរភុនបឺតខំដាក់ចូលចាប់ជើងហើយស្អុយបាពោះម្ដងស្ដាប់របស់បឺតខំហើយទៀតវាយសើមកតែបន្លែដៃឆ្វេងទៅហ្នឹងទុំបញ្ជាក់ហើយមកដៃនេះគេថាមិនធីវិញហ្មងណាបងដាក់ចូលរបស់វីរភុនចលោជើងអត់ទាត់បាទគាត់ដាក់សេសបាយឌីម៉ៃមួយសិនវិញទាត់ជើងរបស់វីរភុនអីទាត់បានបឺតខំដាក់ដៃជិបអត់ពីដៃដែរបាទពីដៃដែរជិបនេះចង់ណាគាត់ជួយបឺតខំចលោស្ដាប់មកទៀតហើយវីរភុនដាក់ចូលចលោស្ដាប់មួយទៀតចលោទៅគាត់ហេយ៉ាងនេះមិនហេនេះបច្ចេកទេសបងចលោទៀតអូយដៃជួយបឺតខំកែងបាទស៊ូមកជើងនេះរបស់បឺតខំវីរភុនលេងជើងក្រោមមួយហើយចាំមើលអ្នកណាដួលខ្ពៀកលើកដាមុនបាទថាមិនត្រូវអ្នកវាយធោអាចដួលដែរពេលខ្លះណាបាទកិច្ចគេខ្លាំងពេកអត់អីយ៉ារៀងញ័រថ្លៃកទេបាទកលិះកដាក់គ្នាលិះកទេដាក់ចូលនេះទាត់ជើងជួយរបស់បឺតខំមួយដែរតាមសងកណ្ដាប់ដៃទៅជាមួយទៀតបឺតខំប្រាំអាញាកណ្ដាលហើយលេខខូចទាត់អូនខ្ញុំជង្គង់ស្ដាំមួយបឺតខំដាក់ចូលវីរភុនទាត់ឆ្វេងមកដៃស្ដាំបឺតខំឆ្វេងសងវិញវីរភុនទាត់ឆ្វេងវីរភុនដៃស្ដាំពីបឺតខំ
ឆ្វេងវាដងខ្លួនចលោដៃស្ដាំចលោឆ្វេងទាត់ជើងឆ្វេងវីរភុនមើលខំទៅរកស្ដាំអាយ៉ាទាត់ចំប្រដាប់ការពារបន្តទៀតអត់អីទេដើរចូលចលោជង្គង់កែឆ្វេងមួយមើលខំអោបគ្នារកកាសកែងអត់មកយាយអូយអស់អេឡំទៅហើយលោកកញ្ញាកដាខំទៅជាបំបែកបន្តទៀតម្ដាយស្ដាំថែមឆ្វេងមើលខំមកកែឆ្វេងកែស្ដាំទាត់ឆ្វេងវីរភុនចាប់ជើងចំឆ្វេងម្ដាយវីរភុនឆ្វេងសងវិញមើលខំអូយតទៀតពុះកែឆ្វេងរបស់មើលខំចាប់អោបឡើងជង្គង់លោកកញ្ញាកដាបំបែកបាត់ស្វាយណាស្ដាំទៅម្ដាយមើលខំហែស្ដាំវីរភុនដើរចូលស្ដាំអាមេឆ្វេងម្ដាយវីរភុនឆ្វេងសងទាត់ឆ្វេងមួយជើងទៀតវីរភុនទាត់ឆ្វេងចាប់ជើងជាប់មើលខំកែឆ្វេងគុំសងវិញណាអោបគ្នាទៅឡើងជង្គង់ឆ្វេងថាវីរភុនលោកកញ្ញាកណ្ដាលបំបែកមើលខំឈោកវីក្បាលហើយឈោកវីក្បាលបាយចំតែកន្លែងអភិរក្សបាយចំកន្លែងអភិរក្សอะไรណាឈោទៀតតទៀតដើរចូលមើលខំសោយមួយកែស្ដាំទាត់ឆ្វេងវីរភុនចាប់ជើងជាប់ឲ្យមើលខំកែឆ្វេងមួយខុសអូយមកកែមិនត្រូវណាអាចត្រូវការសលៃជូតឈាមបាយនៅអត់បែកបងបាទបារពីទេបាទតទៀតទាត់ឆ្វេងមួយជើងមើលខំឆ្វេងថែមស្ដាប់មួយអោបកែឆ្វេងសងវិញវីរភុនណាចូលម៉ែត្រ73 69គីឡូក្រាមដូចគ្នាឆ្លងកាត់សង្វៀនប្រកួតចំនួន87ដង71ដងឈ្នះ14ដងចាញ់2ដងស្មើបដួលគូប្រកួតសម្រាប់នៅលើសង្វៀន13ដងប្រកួតចុងក្រោយជាមួយកីឡាកររបស់កម្ពុជាពេជ្រសីហាឈ្នះពេជ្រសីហាដោយពិន្ទុជាកូនសិស្សរបស់លោកគ្រូភីឆៃមកពីក្លឹបវីឡាផុនស្វាគមន៍បង្គោលខៀវជាកីឡាកររបស់ព្រះរាជាណាចក្រថៃវីឡាផុនវីរភុននៅគីឡូម៉ែត្រលេខ7ឧបត្ថម្ភបឺតខំ$100ពិធីក$50ដែរចាំពេលតាវិញជូនហើយនឹងគណៈកម្មការ$50ទូលលោកផិតបណ្ណៈមន្ត្រីលោកផិតបណ្ណៈមន្ត្រីបរិស្ថានក្រុមលេនប្រចាំនៅតយ៉ងឧបត្ថម្ភបឺតខំ$50ដែរលោកពូជីនិចលោកជីនិចឧបត្ថម្ភបឺតខំ$50ដូចគ្នាបាទអរគុណណាស់បាទដំណើរការគួរហើយបឺតខំនេះបបិសាសង្វៀនរបស់គេមិនធម្មតាទេ250 20ដងបាទនិយាយចំថាបឺតខំនេះក្រុមគេខ្សែក្បាត់ថារបើតបាត់ក្តៅហើយបាត់ក្តៅហើយទេបាត់ក្តៅហើយបងបាត់ពិសោធន៍បង្គោលខៀវគុណ3មិនស្មើបាទ258ដងណាលោក87ដង87គុណ3ក៏មិនដល់ទេ87 8 3ដង24 240 7 ដង21 251 2ដល់2ដល់គេនិយាយខ្លាំងដែរយើងចាំមកគេឲ្យឈើនេះអធិប្បាយយឺគេមិនឲ្យកាន់អីបាទហេតុអញវត្ថុទេគេឲ្យកាន់អ្នកអធិប្បាយវិញគេនឹងជាខ្លាំងពេកឡើងបាត់លុយគេបាទទស្សនាកម្មគួរតទៀតបាទវវីរភុនហើយខៀវนะครับមកទេពីจังหวัดអូត្រាឌីតអำเภอเมืองนะครับអាយ៉ាគួជើងរបស់វីរភុនលេងជង្គង់ឆ្វេងបឺតកាប់តែអាយ៉ាអូយស្រួលសុំទុំមិនរកជីមួយសិន How are you វិញ How are you បាច់វាយវិញកីឡាករ How are you វាយចឹងហើយបាទតែបន្ទីកទេអាចនិយាយបានមិនចឹងហ៎អ្នកបណ្ដាលរវាយម្ដាយមិន How are you បានគាត់ថៃសบายดีไหมសบายดีไหมម្ដាយវិញនេះអាយ៉ាមកជើងបឺតខំបឺតខំខកដែរសិនយ៉ាអ្នកបណ្ដាលដៃលះជើងសោយនេះជើងយឺនេះតាមកាត់សក់ថ្មីដែរបឺតខំមើលទៅទាត់បាត់ស្នាមកបិទកោផងទាត់ជើងស្នាមបឺតខំនេះមិនធម្មតាឯងបឺតខំណាបាទគាត់នេះឧបត្ថម្ភ5ឲ្យចូល$300ហើយបាទ
ดาโชระบอวีรพลนาวีรพลรถไก่เอาจะกงบดคำสนามมวยกู้เชิงเอาครีดิตไอ้ยะเต้าเกียร์สวีอะไรอย่างนั้นเดี๋ยวเมื่อโอ้ยบอลไก่ช่วยเลยนักบีบ่าคอยแม่ร้านจะก็อาวุธอาวุธสุดคือตะไก่จะกงไอ้กี่ฮะจะมาถมบ่าจะมาถมมาดูกูกูอะไรเนี่ยมาเติมมาจะมาต้นไปเลยโอ้วีรพงษ์สู้ได้ไหมครับมาเนี่ยวีรพงษ์ต้องมาเนี่ยจ้องเซอร์เลยช่วยเบิร์ดคำมาเนี่ยประดานเล็กได้ไก่เบิร์ดคำเนี่ยน้องมาไปไกลเยอะไว้ได้ไว้เลือกกระดองมือปัดบกไว้ปูขสักได้วีรพงษ์ทำมันไอ้เรื่องมาจากปากปูนู้สู้มาเดี๋ยวไหมวีรพลถอยเด็ดเบิร์ดคำลีเจอกระดองมวยเนี่ยนะทางชมระบูจะใส่ปูยังไงมันแบบชมเนี่ยทางจะไปทายชื่อจะใส่ปูเนอะระบูจักระบูจักทำไมนั่งไงเอาจบกิ๊กประมาณ2 วิตอดสนามไปเชิงเบิร์ดคำตอดเชิงกราวเบิร์ดคำช่วยมาได้ตอดช่วยมาเชิงปีวีรพลตอดเชิงช่วยตอดเชิงช่วยกำลังเชิงโดนโคลนายประหยัดชื่อระบูจ่าเบิร์ดคำสงสัยแต่ระบูครูจ่าระบูอะไรระบูจ่าได้จังยี่ได้สบายจังยี่สบายผมว่าได้ได้เลยได้จังนี่แหละดิบ้าโอ้ยใหญ่เบอร์2มวยปีไปดูนเบิร์ดคำปรำมวยบางเงินบุกใหญ่ปรำใบมาจากผมนี่นี่จะหารามันแร่ระวมาตะบัลถมระวกีฬากอวีรพลไม่รักไม่หายเบิร์ดคำตาโชว์ว่าเบิร์ดคำรองวีรพลกดช่วยระวเบิร์ดคำวีรพลนาโชว์เด็ดเบียร์การสำนักโดยบนอาร์ตเบอร์นายโยเด็ดมารอบไปได้ประตูทัวร์นะโอ้ยเจอช่วยวีรพลเบิร์ดคำจับเอาจากกุ้งช่วยล้างต่อเด็ดเกลียดดูไล่อาเด็ดฟาดสวีดอยู่ถึงเดียสลายไว้ใจเกลียตาเป็นในนอมันเพียบใจทั้งโดไม่ได้สำคัญนะสำหรับงานกระดาษนะไปกระดาษน้องยมวัดเลยเอาจบจะกุ้งวีรพงษ์เลยจะกุ้งช่วยโมเดลเลยจะกุ้งช่วยจะกุ้งสนาม2เบิร์ดคำจับเป็นกระดาษเป็นงานกระดาษผมก็สอบทำนะใหญ่ตัวคำจราล้อเลยหลังดักอะไรกันเลยนะกระปุกแต่โรงเรียนบอกโก้กระหอมห้ามเบียร์ประดับกาเบียร์เบียร์นี่ชื่อจำนะก็การประกวดจะมาทำปัญญากระดิ่งโชว์ด้วยการนำมามุมเลี้ยขัดยังกะดูเตยแต่อาวัตทำไปบ้านนาโชเรียนวีรพงษ์โจช่วยกำนับได้จับชงเดินจมูกปัญญากระดาษเทียบไปจอมกันไหลกาเบียร์เลยเนี่ยมันชื่อว่าวีรพงษ์สนามเบิร์ดคำกับวิวานะบอมโดยเคลียร์เธอไม่กำนอสมไหนกว่าจอเว้ยบอลมาช่วยเบิร์ดคำหนาช่วยสนามกระดับไหนใครได้ยังไงโอ้ยอันนี้แกหาจากไปแปลสุดาจูนประเรียบอะไรเนี่ยแพ้แล้วรู้ไกลนะว่าเบิร์ดคำสนามน่าจะเบิร์ดคำมันเชียร์ไวไกลแล้วไฟเบิร์ดใบชายวีสนามเราเบิร์ดคำกระดับใดละห้ามไม่ได้กระดับใดเบิร์ดคำเลยวัดช่วยว่ามีผลกระดับใดแต่จะเบิร์ดบัวเดือดลีจุกพักอันนี้เป็นชายกันเต้พิซซ่าบอลที่เขาซีโซ่ไปหักไปเยี่ยมนั่นเลยดังโดยจะกุ้งทำไมเนี่ยโจรว่าเบิร์ดคำบัวเดือดช่วยเบิร์ดคำไว้สนามไหนตอนไกลช่วยบางกับโคน2 เวรให้มืออะไรเคยได้วินาทีสำหรับตักที่พูดการทำการโชว์ข่าวเตาเบิร์ดเดือดช่วยนะว่าเบิร์ดคำวีรพงษ์ไว้ช่วยมาวิซองเบิร์ดคำบังกุดคิววีรพลวอลวราพลจะว่าปรามจังหวะเขาก็หอมเดี๋ยวเสียขาวก็หอมคิวนะขาวคิวบางนั่นจะคิวจะได้กับแจ็คไปเป็นกวดโดครบวินาทีแล้วไปเป็นกวดโตละโหดโตละโหดจะเบิร์ดตักจ้องกราวนี่ไม่เป็นเบิร์ดคำตอดช่วยวีรพลจะหล่อมาได้สนามจะกงสนามไปเบิร์ดคำวีรพลถอยเบิร์ดคำมาต่อดาวโจได้สนามช่วยได้ช่วยไทยมวยดี
បើកខំបាទ